កូនប្រុងម្លេចមិនគិតខំរៀនគិតតែលាដៃសុំលុយប្រាំម៉ែថាទៅរៀនមិនដែលដាច់មួយថ្ងៃតាមពិតមិនចូលសាលាឡើយឲ្យតែចេញពីផ្ទះក៏នាំគ្នាដើរលេងវង្វេងក្នុងភាពយុវវ័យយប់ឡើងចូលក្នុងក្លឹបឈួតនឹងភ្លើងរាត្រីផឹកស្រកញ៉ែស្រីមិនរឹងមុខពេលញ៉ែចំស្រីគេគេក៏វាយបែកក្បាលទើបស្រែកហៅម៉ែឲ្យជួយផងកូនសុំទោសអ្នកម៉ែដែលឲ្យយំរាល់ថ្ងៃព្រោះតែកូនចង់រៃម្នាក់នេះ នៅផ្ទះមិនជួយធ្វើការម៉ែគិតតែពីលេង Facebook ឲ្យតែចង់ដើរលេងក៏ស្រែកទីលុយម៉ែមិនខ្វល់ថាម៉ែលំបាកឡើយឲ្យតែចេញពីផ្ទះក៏នាំគ្នាដើរលេងវង្វេងក្នុងភាពយុវវ័យយប់ឡើងចូលក្នុងក្លឹបឈួតនឹងភ្លើងរាត្រីផឹកស្រកញ៉ែស្រីមិនរឹងមុខពេលញ៉ែចំស្រីគេគេក៏វាយបែកក្បាលទើបស្រែកហៅម៉ែឲ្យជួយផងកូនសុំទោសអ្នកម៉ែដែលឲ្យយំរាល់ថ្ងៃព្រោះតែកូនចង់រៃម្នាក់នេះពេលញ៉ែចំស្រីគេគេក៏វាយបែកក្បាលទើបស្រែកហៅម៉ែឲ្យជួយផងកូនសុំទោសអ្នកម៉ែដែលឲ្យយំរាល់ថ្ងៃព្រោះតែកូនចង់រៃម្នាក់នេះកូនសុំស្បត់ណាម៉ែថាកូននឹងកាយខ្លួនធ្វើជាកូនល្អសម្រាប់ម៉ែ បាទអរគុណណាស់ដល់ F2B ដែលបានធ្វើឲ្យទូទស្សនិកជនទាំងអស់គ្រប់មជ្ឈដ្ឋានកំពុងតែរំភើបចិត្តជាមួយនឹងបទចម្រៀងទាំងអស់នេះបាទសឹងតែជាបទយ៉ាងពិរោះណាសូមទោសម៉ែក្រៅពីពិរោះហើយមានអត្ថន័យបន្ថែមទៀតចាសង្ឃឹមថាយុវវ័យទាំងអស់គាត់បានស្ដាប់ហើយអញ្ចឹងអាចពេលខ្លះគិតថាអញ្ចេះនិពន្ធបទចម្រៀងហ្នឹងត្រូវជាមួយនឹងកាយវិការរបស់យុវវ័យរបស់យើងណាបាទបងបាទសម្រាប់បទនេះផងដែរខ្ញុំបាទជានិពន្ធផ្ទាល់គឺខ្ញុំផ្ដោតទី1គឺសម្រាប់មិត្តយុវវ័យព្រោះថាចាប់តាំងពីប្រទេសកម្ពុជារបស់យើងនិយមជាមួយនឹងការលេង Facebook បាទអញ្ចឹងថាខ្ញុំបានឃើញជាមួយមិត្តភ័ក្តិខ្ញុំមួយចំនួនដែរដល់ពេលដែលគាត់លេង Facebook សូម្បីតែការសិក្សាក៏អត់យកចិត្តទុកដាក់ក៏ដូចជាការងារនៅផ្ទះវិញកាន់តែ0ទេចាមិនខ្លួនឯងហ៎អរគុណជួនតែពិសេសអស្ចារ្យបាទសុំតិចទេណាបាទបន្ថែមតិចពួកខ្ញុំចាប់អារម្មណ៍មែនទេបងប្អូនទស្សនិកជនយើងជាពិសេសឈុតដំបូងបាទសម្ដែងបានល្អមែនទែនសុំតសើណាជាតារាចម្រៀងនិពន្ធផងសម្ដែងផងមិញគឺថានៅលើឆាកមិញដូចកំពុងថតការ៉ាអូខេអញ្ចឹងល្អមែនទែនសុំតសើមែនទែនសុំកាត់បងសងមួយទៀតបាទគឺជាតារាបង្ហាញម៉ូដផងដែរអូបាទបង្ហាញម៉ូដទាំងក្រុមហ្មងបាទទាំងក្រុមតែម្ដងណាបាទចាអញ្ចឹងមកលោកវិសាឈរទៅយើងខុស អរគុណ អរគុណច្រើនចា F2B មានពាក្យពេចន៍អីដើម្បីអរគុណទៅដល់ទស្សនិកជនដែលតែងតែគាំទ្រចំពោះក្រុមរបស់ប្អូនទេចាសូមអញ្ជើញ បាទសម្រាប់ខ្ញុំបាទជាដំបូងក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ហង្សមាស HD TV បាទដែលបានផ្ដល់កិត្តិយសសម្រាប់ក្រុម S2B ហើយក៏សូមអរគុណបាទទៅដល់ទស្សនិកជនដែលគាត់ចំណាយពេលវេលាទស្សនាជាមួយនឹងកម្មវិធីនេះហើយក៏អរគុណដល់បងទាំងពីរផងដែរបាទបាទហើយក៏សូមអរគុណជាចុងក្រោយបាទគឺជាអ្នកមីងរីផងដែរបាទបាទសម្រាប់ម៉ារ៉ាដូបាទមានអ្វីបន្ថែមទេដែរ សម្រាប់ខ្ញុំក៏សូមប្រាំផ្ញើដល់មិត្តៗយុវវ័យទាំងអស់បាទសូមជៀសឆ្ងាយអផុតពីគ្រឿងញៀនផងដែរបាទ ចា សម្រាប់ខ្ញុំបាទក៏សូមអរគុណទៅដល់បាទសម្លេងតែដៃរបស់ទូរទស្សនិកជនទាំងអស់បាទសូមអរគុណ ចាអស់ហើយណាចាជួបគ្នានៅឱកាសក្រោយជាបន្តទៀតណាអូនចាជូនពរជោគជ័យក្នុងវិស័យសិល្បៈនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមសម្រាប់បន្តិចសិន។